សូមនិយាយរឿងដូរអវ៉ាន់ហូលឡេជូនដំណាងចាយចាយដើម្បីបងប្អូនអស់ចំណល់ណាហើយគ្រប់ជំនួយសួរបងប្អូនទាំងអស់គ្នាហើយអរគុណសម្រាប់ការខមមិនលើកទឹកចិត្តនិងលើកប្រសើរហើយក៏បងប្អូនខ្លះក៏មានចំណល់ហេតុអីក៏ដូរអវ៉ាន់ហូលឡេឲ្យដំណាងចាយចាយមិនខាតដែរខ្ញុំតែនិយាយថារឿងដូរអវ៉ាន់ហូលឡេឲ្យដំណាងចាយចាយអត់មានក្រុមណាក្រុមហ៊ុនណាចំណេញទេគឺប្រកាសជាខាតដែរបើសិនជាហ៊ានបើកដូរប៉ុន្តែសម្រាប់ខ្ញុំដូចបញ្ជាក់ជូនហ្នឹងមកយើងជាម្ចាស់ brand ធំយើងជាណៃហើយហើយខ្ញុំមិនមែនដូរលើកទី1ទេបងចាសួរដំណាងចាយចាយតែគឺដឹងអីអវ៉ាន់ហូលឡេហើយនឹងប្រម៉ូសិនណាដែលគាត់លក់មិនសូវចេញណាគាត់អាចយកអវ៉ាន់មកដូរបានហើយដូររាល់ថ្ងៃចាហើយលក់ផលិតផលសម្បត្តិធម្មជាតិមិនបាច់បារម្ភរឿងខាតទេដរាបណាខ្ញុំជាអ្នកដឹកនាំខ្ញុំគ្រាន់បញ្ជាក់ដំណាងហើយដំណាងគាត់ដឹងច្បាស់ហើយខ្ញុំអត់ឲ្យដំណាងពិបាកអីតែគាត់ថាមករយៈពេលមុនដែលខ្ញុំមានបញ្ហាហ្នឹងមានមេក្រុមខ្លះគាត់បានឈប់គាត់គិតថាខ្ញុំទៅលេងរួចហើយគាត់គិតអញ្ចឹងណាអញ្ចឹងគាត់ឈប់គាត់អីហ្នឹងទៅគាត់ទៅលក់ប្រផផ្សេងហ្នឹងទៅដល់ពេលហើយកូនចៅគាត់តែតោកូនចៅតែតោអញ្ចឹងមិនដឹងថាដូរអវ៉ាន់នៅខាងណាខាងណីអញ្ចឹងបានខ្ញុំប្រកាសជាសាធារណៈអញ្ចឹងទៅជាធម្មតាខ្ញុំដូរស្ងាត់ស្ងាត់តែក្នុងក្រុមហ៊ុនឯងទេហើយខ្ញុំបានបញ្ជាក់នៅក្នុងការសរសេរ status របស់ខ្ញុំមានបងប្អូន like ច្រើនដែរចាខ្ញុំថាជាម្ចាស់ brand គឺចំណេញលុយហើយឯងកូនក្រុមតំណាងចាយចាយទៀតដែរប្របាក់បើគាត់ជាតំណាងតូចតូចទៀតណាបើជាតំណាងតូចតូចវិញប្របាក់ខ្លាំងហើយប៉ុន្តែបងប្អូនខ្លះគាត់ទៅខ្ចីធនាគារខ្ចីលុយធនាគារមកកាត់យកកញ្ចប់ស្តុកធំអីចឹងណាហើយចុះបើកលតិស័កនេះលួមិនដាច់លួមិនដាច់បងប្អូនដឹងហើយហើយអវ៉ាន់ហូលឡេទៀតគាត់មិនវាន់កខ្ញុំជឿថាមានបងប្អូនច្រើនដែលវាន់កនឹងរឿងហ្នឹងអញ្ចឹងទើបខ្ញុំដូរអវ៉ាន់ហូលេឲ្យតំណាងចាយចាយប្រម៉ូសិនណាលក់មិនដាច់គឺខ្ញុំដូរថ្មីដាក់ប្រម៉ូសិនណាដែលគាត់គិតថាលក់ដាច់ដើម្បីជួយគាត់ឲ្យគាត់សុបាយលក់ចាកុំឲ្យគាត់ជួបបញ្ហាហិរញ្ញវត្ថុហើយអ្វីខ្ញុំសម្រួលមួយទៀតរងថ្ងៃសម្រាប់ធម្មជាតិពីមុនឡើយប្រើដើមទុនច្រើនណាកាត់បានចំណេញច្រើន%តែឥឡូវអត់ទេតែ2000ដុល្លារគឺឲ្យចំណេញដល់ទៅ35%ចំណាយដើមទុន2000ដុល្លារចំណេញ35%នេះគឺខ្ញុំជួយសម្រួលឲ្យតំណាងចាយចាយគាត់ងាយមានលុយសល់ចំណេញសម្រាប់ប៊ូតសម្រាប់អីចឹងណាហើយមិនចាយដើមទុនច្រើនទេហើយបងប្អូនមិនបាច់បារម្ភថាអូលក់ផលិតផលគេអង្គស្តុកសងស្តុកអីខ្ញុំមិនដឹងថាម៉េចទេតែបងប្អូនអាចសាកល្បងបានមករយៈពេលមុនបងប្អូនសួរចូលចង់លក់ខ្ញុំអត់រើសដោយសារតែខ្ញុំនៅចាំឃ្លីអវ៉ាន់ជួលតំណាងចាស់ចាស់ចាស់តោះខ្ញុំឃ្លីហើយបើខ្ញុំបើករើសតំណាងថ្មីចាស់មិនបាច់បារម្ភទេអាចធ្វើការសាកល្បងបានតែគាត់ថាបងប្អូនខ្លះគាត់ថាអត់មានដើមទុនច្រើនចង់ប្រើដើមទុនតិចដូចជា250ទៅទេសមមុខ250ចំណេញ 20% ប៉ុន្តែបើប្រម៉ូសិនចំណេញបងយកអាកញ្ចក់ 2000 នៅចំណេញ 35% ហើយមានអាកញ្ចក់ចំណេញច្រើនទៀតនឹងទៀតអត់ចាយដើមទុនច្រើននេះដូចខ្ញុំនិយាយចឹងខ្ញុំចំណេញពីមុនហើយអស់ហើយនិយាយធ្រងយីសិនណាចាំនឹងនិយាយធ្រងគេមិនសូវចូលចិត្តទេត្រូវអរគុណបងប្អូនចឹងសម្រាប់បងប្អូនដែលចង់ជាចូលជាតំណាងចាយចាយសម្រាប់ធម្មជាតិដូចខ្ញុំបានបញ្ជាក់ប្រកាសជាសាធារណៈចឹងអវ៉ាន់ហូលឡេដូរជូនប្រើកញ្ចប់ទិញកញ្ចប់2000ដុល្លារចំណេញដល់ 35% ប្រម៉ូសិនណាដែលលក់មិនដាច់គឺថាលក់មិនដាច់ចង់ដូរប្រម៉ូសិនមកឆ្លាញ់គ្រាន់តែបងប្អូនហត់ដូរខ្លួនឯងណាបុគ្គលិកខ្ញុំចាំដូរឲ្យបងប្អូនខ្ញុំចាំអប្រូវពីលើទេចាស់ចឹងវាអត់ជាបញ្ហាសម្រាប់ការលក់ដូររស់ស៊ីជាមួយក្រុមហ៊ុនសម្បត្តិធម្មជាតិមិនបាច់បារម្ភទេ
សាលបងជាមួយសមាគមធម្មជាតិតនីដឹងតាចំណេញអត់ខាតអូបើគាត់ថាមុខស្អីអូនតនីហ៎ខ្ញុំកំពុងបង្រៀនគាត់ដូចបរៀនចាបរៀនអនឡាញចាបរៀនការបូតផេកទូ TikTok ចាការបង្វឹកផ្ទាល់វគ្គខ្លះគឺបង្វឹកខ្ញុំផ្ទាល់ហ្មងគឺមានទាំងអស់ហើយខ្ញុំសូមផ្ដាំមួយចូលលក់ប្រផាល់ខ្ញុំបើបងមិនលក់លក់ដាច់ទេប្រឹងតែគ្នាបងប្រឹងយ៉ាងម៉េចប្រឹងរៀនប្រឹងលក់បើបងទិញទៅមិនប្រឹងរៀនមិនប្រឹងលក់ក៏លក់ដាច់ដែរហ្នឹងហើយប្រផាល់កុំអួតថាប្រផាល់ខ្ញុំដាច់ខ្លាំងលក់ដាច់ប្រផាល់ខ្ញុំនឹងធ្វើទីផ្សាររហូតតែបងត្រូវសហការដែរចាអាហ្នឹងបានបងលក់ដាច់ខ្ញុំត្រីអោចារឿងទីផ្សារមិនចាំភ័យមិនចាប់ដែរចាំភ័យទេចាប់ដែរធ្វើអត់ប្រហឹងហ្មងបងចាបងមើលតែ BA ណាគេទេបប្រឹកចា BA ខ្ញុំទេបប្រឹកចា BA ធំចាចា BA ធំទេបប្រឹកហើយមានតារាល្បីល្បីចា influencer ផ្សេងផ្សេងទៀតបងហើយចាំស្ដាយមកស្រុកគាត់អង្គុយ live ហ្នឹងបូម5ម៉ោងបងឃើញស្រាប់ហើយចឹងទីផ្សារគឺមិនហ៊ាននិយាយថាអស់ចាយល្អលើគេតែគាត់វល់ចុះមកដឹងហើយចាហើយស្មានចាប់ប្រែមានទៅគាត់ទៅបងស្គាល់បងស្អូនស្រីគាត់ខ្ញុំអត់ធ្វើបាបណាចាចាធ្វើបាបទេទៅបងស្អូនគាត់ទៅយុទ្ធនាទូចទូចមានសិតខ្លាំងចេតនាធំធំទៀតគាត់ជួយទៅជួយចេតនាទូចជានេះធំធំទៀតចាខ្ញុំស្គាល់ខ្ញុំចាតែធំធំអាចនឹងចាចាស់ត្រូវមកគាត់ជើងចេតនាទូចនិយាយថាចូលមកចេញដូចទីងធំវិកែអញ្ចឹងចាតបងចេញមកខែ 60,000 អាហ្នឹងបានចាលេខកូនតូអាហ្នឹងកូនបើអាហ្នឹងចាលុតទេចាលុតតែចាំតាតែខ្ញុំកាចអ្នកស្គាល់ខ្ញុំដំណាងចាចាខ្ញុំកាចចាខ្ញុំអត់ស្លូតទេចាប៉ុន្តែគាត់ថាអត់ឲ្យខុសចាឲ្យចេញច្រើនឲ្យផឹងលក់តតផឹងលក់បានចេញច្រើនខ្ញុំប្រឹងធ្វើទីផ្សារប្រឹងលក់ហើយប៉ុន្តែបើដំណាងមិនព្រមរៀនមិនព្រមលក់លក់ដាច់តាមណាអត់ដាច់ចាចឹងក៏តប្រឹងខ្ញុំក៏ប្រឹងមេក៏ប្រឹងកូនចៅក៏ប្រឹងនឹងលក់ដាច់ទាំងអស់គ្នានេះនិយាយស្អីអរគុណបងប្អូនណាចឹងអរគុណតាមនឹងបងប្អូនមើលទៅគិតតាមនឹងទៅគ្រប់អរគុណច្រើនជម្រាបលាបងណាតែ2000ដុល្លារចំណាយ 35% start up ដំបូងចំណាយដើមទុនដំបូង250ដុល្លារចំណេញតាម 20% ប៉ុន្តែបើ2000ចំណេញ 35% ច្រើនហើយមានកញ្ចប់ចំណេញច្រើនជាងនឹងទៀតអត់ចាយដើមទុនច្រើននេះអាចបងគុណទៅ2000ចំណេញ35មិនឃើញលុយហើយចាអរគុណគុណ